한번 긋죠. អង្គនឹងទទួលបកកាសបន្តកិច្ចដំណើរការនីតិវិធីសម្ណការនៅក្នុងកិច្ចដំណើរការសម្ណការនៅថ្ងៃនេះនឹងបន្តការតាំងសំណួរដេញដោលចំពោះសាក់សីក្រសួងសិកឿនដោយដំណាងថាប្រញ្ញាហើយនឹងក្រុមសហមេធាវីនៅមុខតំណាងដើមរឹងរដ្ឋអវិនីហើយមុននឹងផ្ដល់វិធីការជូនទៅដំណាងថាប្រញ្ញាកាលាមជីខ្សែកលវិធីឡើងរាយការណ៍ពីស្ថានភាពវត្តមានអវត្តមានភាគីនិងបុគ្គលដែល អង្គជំរះក៏ហញ្ជើញអ្នកចូលរួមនៅក្នុងកិច្ចដំណើរការសម្ណការនេះសូមគោរពលោកប្រធានគ្រប់ភាគីទាំងអស់នៅក្នុងរឿងក្តីនេះមានវត្តមានលើកឡើងតែជនជាប់ចោតអៀងសេរីមានវត្តមាននៅបន្ទប់ឃុំខ្លួនខាងក្រៅបន្ទប់សម្ណការដោយជនជាប់ចោតបានស្នើសុំលះបង់សិទ្ធតាមរយៈមេធាវីរបស់គាត់ក្នុងការចូលរួមដំណើរការនីតិវិធីសម្ណការដោយផ្ទាល់ពីបន្ទប់សម្ណការសម្រាប់រយៈពេល២មួយថ្ងៃនៃថ្ងៃសម្ណការនេះ លិខិតលះបង់សិទ្ធិរបស់ជនជាប់ចោតបានប្រកល់ដល់កឡាមជីរួចហើយដោយឡែកសាក្សីដែលអង្គជំនុំជម្រះកោះហៅមកដល់សក្ខីកម្មបន្ទាប់គឺសាក្សីដែលមានរហស្សនាម TC-W-490សាក្សីរូបនេះមានវត្តមាននៅបន្ទប់រងចាំការកោះហៅពីអង្គជំនុំជម្រះសូមអរគុណបាទអរគុណឥឡូវនេះអង្គជំនះសម្រេចលើសំណើសុំរបស់ជនជាប់ចោតអៀងសេរី អង្គរដ្ឋបានទទួលពាក្យសុំរបស់ជនជាប់ចោតអៀងសេរីចុះថ្ងៃទី7ខែទី5ឆ្នាំ2012តាមរយៈមេធាវីការពីក្តីបកគាត់សូមលះបង់សិទ្ធចូលរួមនៅក្នុងកិច្ចដំណើរការសម្ណការនេះផ្ទាល់ក្នុងបន្ទប់សម្ណការនេះដោយសូមនៅតាមដានកិច្ចដំណើរការសម្ណការពីចម្ងាយតាមរយៈប្រព័ន្ធទូរទស្សន៍សម្រាប់រយៈពេលនៃដំណើរការសម្ណការពេញមួយថ្ងៃនេះលោកគ្រូពេទ្យវណ្ណមិច្ចគ្រូពេទ្យទទួល ពិនិត្យព្យាបាលថែទាំសុខភាពជនជាប់ចោតនៅមន្ទីរឃុំឃាំងនៃអបតកបានពិនិត្យសុខភាពលោកអៀងសេរីនៅព្រឹកមិញនេះហើយបានកត់សម្គាល់ឃើញថាលោកអៀងសេរីមានអាការៈហត់ខ្លាំងនៅពេលដើររឿងនិយាយច្រើនឈឺចង្កេះពេលអង្គុយយូរនឹងបានដល់អនុសាសន៍ថាលោកអៀងសេរីមិនអាចឡើងខ្ពស់ឬអង្គុយបានទេអង្គជំរះយល់ឃើញថានៅពេលនេះ លោកអៀងសេរីដែលបានលះបង់ទឹកចូលរួមក្នុងកិច្ចដំណើរការសម្ណការក្រៅផ្ទាល់ហើយគាត់មានបញ្ហាសុខភាពដោយគ្រូពេទ្យបានវិនិច្ឆ័យតែគាត់អាចតាមដានកិច្ចដំណើរការសម្ណការពីចម្ងាយពីបន្ទប់ឃុំខ្លួនមួយស្ថិតនៅក្រោមសាលសម្ណការនេះតាមរយៈឧបករណ៍សោទស្សន៍នឹងក៏អាចសម្រួលដល់គាត់ក្នុងការធ្វើទំនាក់ទំនងជាមួយមេធាវីរបស់គាត់បានដែរអង្គជំរះសម្រេចយល់ព្រមតាមដំណើសុំរបស់ជនជាប់អៀងសេរីសូមលះបង់ទឹកចូលរួមនៅក្នុងកិច
្ទប់ឃុំខ្លួនមួយស្ថិតនៅក្រោមសាលសម្មការនេះតាមរយៈឧបករណ៍សោទស្សន៍សម្រាប់រយៈពេលធ្វើសម្មការសម្រាប់ពេញមួយថ្ងៃនេះឲ្យផ្នែកសោទស្សន៍ភ្ជាប់ប្រព័ន្ធសោទស្សន៍សម្រាប់ជនជាប់ចោតអ៊ីនសេរីអាចតាមដានកិច្ចដំណើរការសម្មការពីចម្ងាយក្នុងអំឡុងពេលធ្វើសម្មការសម្រាប់ថ្ងៃនេះបើជាបន្តអញ្ញាតសូមដល់វេទិកាជូនទៅសូមជ័យលោកមេធាវីសូមអរគុណលោកធានហើយសូមគោរពលោកស្រីចៅក្រមសួស្តីសហវិតារេញាសួស្តីលោកអ្នកទាំងឡាយដែលបានចូលរួមខ្ញុំមានដំណឹងនឹងការកត់សម្គាល់មួយជម្រាបអង្គជំនុំជម្រះនិងសវនាអង្គសវនាការព្រឹកមិញនេះយើងខ្ញុំបានទទួលដំណឹងពីលោកអៀងសេរីពីភាពលំបាកនិងការបាត់បង់សមត្ថភាពរបស់គាត់ក្នុងការតាមដានសកម្មភាពពីម្សិលមិញដោយសារតែលោកអៀងសេរីម្សិលមិញជាពិសេសពេលរសៀលនឹងមានការថមថយផ្នែកសតិស្មារតីជាខ្លាំងហើយក៏អត់បានចូលរួមតាមដាននិងស្ដាប់កិច្ចពិភាក្សាដេញដោលនេះបានទាំងស្រុងហើយក៏បានតិចតួចបំផុតក្នុងករណីដែលបញ្ហានេះនៅតែបន្តហើយយើងខ្ញុំបានទទួលដំណឹងបែបនេះ
យើងខ្ញុំនឹងស្នើសុំមកអង្គជំនុំជម្រះដើម្បីផ្អាកការសួរដេញដោលសាក់សីសំខាន់ជាពិសេសតែតាក់ទងទៅលោកអៀងសេរីនិងក្រសួងការបរទេសដោយផ្ទាល់ព្រោះថានេះជាសិទ្ធិក្នុងការចូលរួមរបស់ជនជាប់ចោតក្នុងករណីដែលជនជាប់ចោតលែងមានសមត្ថភាពផ្នែកសតិស្មារតីក្នុងការតាមដានសវនាការហើយនោះសូមអរគុណបាទអរគុណលោកមេធាវីជាតិកាលពីក្រោយលោកអៀងសេរីអង្គជំនះក៏សម្គាល់ឃើញថាលោកគ្រាន់តែធ្វើការជូនដំណឹងដល់អង្គជំនះបានដឹងអំពីបញ្ហាស្ថានភាពដែលលោកបានពិនិត្យនិងក៏សម្គាល់ឃើញដល់ខ្លួនឯងមិននោះហើយមិនមានធ្វើសំណើសុំអីច្បាស់លាស់ទីដូច្នេះអង្គជំនះមិនពិនិត្យនិងសម្រេចពិចារណាលើបញ្ហានេះទេហើយក៏បីធ្វើឲ្យបានត្រឹមត្រូវតាមនីតិវិធីហើយឲ្យបានទាន់ពេលប្រសិនបើមានហេតុការណ៍អ្វីកើតឡើងដើម្បីអង្គជំនះនឹងពិនិត្យពិចារណាសម្រេចលើបញ្ហាសំណើសុំជាការបន្ទាន់នោះជាមុននឹងផ្ដើមដំណើរការសមនការអញ្ញមសូមផ្ដល់វិធីការជូនទៅតំណាងសាប្រញ្ញាដើម្បីបន្តការតាំងសំណួរនៃដាល់ចំពោះលោកសាក់សីសូមអញ្ជើញMerci, Monsieur le Président, Mesdames et Messieurs les juges. Bonjour à l'ensemble des partis, au public et à vous, bien entendu, Monsieur le témoin. Avant d'en revenir au sujet que nous avions abordé hier après-midi, je voudrais, avec la permission de Monsieur le Président, lire un autre passage du projet de manuscrit que le témoin a écrit lui-même qui porte la référence IS 3.9, et la page que je voudrais faire afficher en français, c'est la page 46, c'est-à-dire 00079031, en anglais 00813100, et en Khmer 00 5 8 3 6 3 1. Je crois que le document a été remis au témoin hier, c'est donc la version française de ce manuscrit. Et donc, monsieur le témoin, page 46 de votre numérotation. Voilà, alors la citation est la suivante. Je crois que c'est à peu près au milieu de la page, monsieur le témoin. Vous avez dit ceci. Se faire accepter comme membre du parti et se faire bien noter par sa direction pour sa fidélité indéfectible et son dévouement à toute épreuve, tel était le vœu suprême de tous. Le parti représentait un pouvoir tout-puissant, il était en quelque sorte un nouveau Dieu.
អតិទេពថ្មីមួយ Alors ma question est la suivante monsieur le témoin en tant qu'intellectuel Était-il simple sous le régime du Kampuchea démocratique d'accepter la toute-puissance du Parti communiste du Kampuchea? ចំពោះបញ្ហាហ្នឹងគឺមានទិដ្ឋភាពពីរទី1ទិដ្ឋភាពជាបញ្ញាជនទី2ទិដ្ឋភាពជាជនបដិវត្តចង់ប្រែក្លាយខ្លួនជាជនកុម្មុយនីសតើទិដ្ឋភាពណាដែលវាជាអតិភិមចំពោះយើងទាំងអស់គ្នាយើងឯកភាពថាទិដ្ឋភាពទី2ដែលចង់ខ្លាយខ្លួនទៅជាជនកុម្មុយនីសដ៏ឃ្លាវក្លាដ៏មុតស្រួចដែលវាណែមានអតិភិមលើទិដ្ឋភាពទី1ដែលជាបញ្ញាជនខ្ញុំនិយាយនេះគឺថានិយាយការគិតគូរនៅពេលនោះបាទEt pendant cette période, vous était-il ne fût-ce que permis d'envisager, de poser un regard critique sur les différentes politiques menées par le parti dans le pays? Est-ce que c'était quelque chose que vous pouviez faire? ខ្លួនខ្ញុំផ្ទាល់ក៏ដូចជាបកជនផ្សេងទៀតដែរក៏មិនមានចេតនាគោលម្ដងធ្វើទេព្រោះយើងទុកបកហ្នឹងជាដូចខ្ញុំបានថាគឺថាជាអតិទេពតើបកធ្វើម៉េចគឺអញ្ចឹងហ៎បាទបកឲ្យធ្វើអីក៏យើងធ្វើតាមបកមានទស្សនៈយ៉ាងម៉េចក៏យើងយើងយល់ព្រមយើងមានទស្សនៈដូចទស្សនៈរបស់បកដែរព្រោះហេតុអ្វីបានខ្ញុំនិយាយដូច្នេះពីព្រោះយើងយល់ថាយើងមានទទួលការអប់រំនៅប្រទេសខាងលិចដែលជាមូលដ្ឋាននៃមូលធននិយមនិងចក្រពត្តិនិយមដូច្នោះការគិតគូររបស់យើងទោះបីយើងខំលះបង់ទស្សនៈចាស់ដើម្បីនឹងក្តាប់ជាប់ទស្សនៈថ្មីក៏យើងมันស្អាតដែរយើងមិនក៏ជ្រះឆ្លាស់អំពីអតិពលនៃទស្សនៈចាស់ដែរបាទមែរស៊ី est-ce que somokon c'est parce que le parti avait en quelque sorte une nature divine qu'il ne tolérait pas l'existence ou la pratique d'autres religions, enfin de religions. que la religion est l'opium du peuple ba de chose tuk sasana nung kai tha che aphien che tosana che manokum vichea kai tha prachang ne pativat ba merci monsieur le témoin je vais vous demander de reprendre le même document mais de tourner les pages prendre les pages 32 à 33. Donc, en français, ce sont les pages 00. Donc, 3 fois 0, 7, 9, 0, 1, 7, jusqu'à 1, 8. En Khmer, 0, 0, 5, 8, 3, 6, 2, 3. Et en anglais, 0, 0, 8, 1, 3, 0, 9, 3,
du même document IS 3.9, qui porte aussi la référence E3/40. Alors c'est le titre 5 qui s'intitule « La proclamation officielle du Parti communiste du Cambodgia ». Et je vais lire l'ensemble du passage. Je cite, le 27 septembre 1977, une délégation du Parti communiste du Kampuchea, dirigée en personne par Pol Pot lui-même, effectuait une visite officielle en République populaire de Chine et en République populaire démocratique de Corée. Ce fut l'occasion pour la direction du Kampuchea démocratique de proclamer l'existence officielle du Parti communiste du Kampuchea, dont le congrès de fondation eut lieu le 30 septembre 1960 à Phnom Penh. Et vous continuez, c'est cela qui m'intéresse le plus, vous affirmez, deux jours et deux nuits d'affilée, tout le personnel du ministère des Affaires étrangères était mobilisé pour sortir et traduire en français et en anglais un document relatif à l'histoire du parti, sous le titre « Proclamation solennelle de l'existence officielle du Parti communiste du Kampuchea ». Nous avions également rédigé les discours que devait prononcer Pol Pot en Chine et en Corée du Nord. Fin de citation. Et, Monsieur le Président, avec votre autorisation, je voudrais montrer un document à Monsieur le témoin qui reprend ce discours de Pol Pot. Et ce document porte la référence suivante, E3/144. Alors, il n'y a pas de page précise que je voudrais montrer, simplement demander à M. le témoin s'il reconnaît ce document comme étant celui, un de ceux qui a été rédigé par le ministère durant cette période. Je propose aussi de montrer la version française du document, puisque c'est l'original qu'on a au dossier. Et bien entendu, de l'afficher la première page à l'écran. Donc simplement pour lire le titre pour l'assistance, il s'agit de Pol Pot, les grandioses victoires de la révolution du Kampuchea sous la direction juste et clairvoyante du Parti communiste du Kampuchea. Et c'est sous-titré à la deuxième page, discours du camarade Pol Pot, secrétaire du comité central du Parti communiste du Kampuchea, lors du meeting commémorant le 17e anniversaire de la fondation du PCK et à l'occasion de la proclamation solennelle de l'existence officielle du PCK, 27 septembre 1977, et en dessous il y a la mention éditée par le ministère des Affaires étrangères du Kampuchea démocratique 1978. Monsieur le témoin, est-ce que vous reconnaissez ce document comme étant l'un de ceux que le ministère a rédigé à cette occasion et vous avez précisé durant deux jours et deux nuits? បានឯកសារនេះជាឯកសារដែលបោះពុំបកប្រែជាពីរភាសាជាភាសាបារាំងហើយនិងភាសាអង់គ្លេសហើយផ្សព្វផ្សាយដោយផ្នែកព័ត៌មាននិងគូស្នាការនៃក្រសួងការបរទេសបាទពិតមែន. Merci, Monsieur le témoin. Je n'ai pas d'autres questions sur le contenu du document. Je voudrais revenir à là où nous en étions hier. Vous aviez dit que, à part vous, qui aviez eu 4 documents et demi, 4 mises en cause et demi, et Kit Chun, qui en avait reçu
vous avez dit, je crois, une soixantaine. Est-ce que Chun Prasit a lui aussi été mis en cause dans de nombreux documents? បាទខ្ញុំមិនដឹងឯកសារព័ត៌មាននេះប៉ុន្តែអ្វីដែលខ្ញុំដឹងគឺថាលោកជុំសិទ្ធបានត្រូវជាប់ចោទថាជាភិងអេស៊ីអាហើយខាងសន្តិសុខហ្នឹងក៏មានគោលបំណងគឺថានាំគាត់ចាប់គាត់គឺជាមួយនឹងលោកគេឈុនដែរបាទ Et comment avez-vous appris que Chun Prasit, tout comme Ket Chun, avait été mis en cause par de nombreux documents? Est-ce qu'on vous en a parlé lors de réunions? Bah, comme je l'ai dit, comme dans dans sa longue série qui n'a pas pas, ben quand la dessin est pas né que nous on peut jump, ben qu'on ban Hier, vous avez dit également donc que les aveux de M. Tochkam Don avaient été lus par M. Yeng Sari. Vous avez aussi parlé d'une réunion que vous aviez eue avec lui où vous avez indiqué que vous étiez mis en cause par M. Rossari. Comment M. Yeng Sari obtenait-il les aveux dans lesquels vous étiez mis en cause ainsi que Tochkam Don, etc. Non, pardon, les aveux notamment de Tochkam Don et d'autres aveux dans lesquels vous étiez mis en cause. À part les aveux de M. Tochkam Don, quels autres aveux Yeng Sari aurait-il lu ou aurait-il mentionné lors de réunions? Lok Yeng Sari got ban an hay leuk yok mok niyei nei knong kech pichum no. Khnyom mon ban cham chmuoh chbas te pro vie pe nu ko khnyom mon cham chbas te ba ខ្ញុំកំពុងតាមមានចម្លើយសារភាពខ្លះកូនយកមកអានដែរហើយអ្នកដែលតាមខ្ញុំគាត់សម្គាល់គឺមានចម្លើយសារភាពមួយឈ្មោះណារបស់លោកណាពឹងកំសៀលោកពឹងកំសៀលគាត់ជាវិជ្ជបណ្ឌិតហើយ quand je phone bon cái របស់ លោក ពឹង សោយ លោក ពឹង សោយ ជា ចាំង វាង កាសែត ប្រជាធិបតេយ្យ ពី មុន ខ្ញុំ មិន ដឹង ជា គាត់ រស់ នៅ សប ថ្ងៃ នេះ ឬ ទេ ព្រោះ គាត់ ចាស់ ហើយ បាទ គាត់ ជា អ្នក ស៊ីម រៀម ហើយ នៃ បញ្ហា នៃ ខ្ញុំ ចាប់ អារម្មណ៍ ហេតុ អ្វី បាន ខ្ញុំ ចាប់ អារម្មណ៍ លើ ចម្លើយ សារ ភាព នេះ គឺ ក្នុង នឹង ការ សរសេរ នឹង គឺ ទី 1 បុគ្គល ដែល ត្រូវ ចោតនេះគឺថាលោកពឹងកំសៀនេះគាត់ជាបើយើងនិយាយចំពោះចលនាកុំនេះគឺថាគាត់ជាសាមញ្ញជនគាត់មិនមែនជាបកជនគាត់សាមញ្ញជនគាត់មានសាមញ្ញចិត្តចំពោះអ្នកចម្រើនពីព្រោះអ្នកបងគាត់ផ្ទាល់នឹងគឺថាពឹងសោយនឹងក៏ជាថាមិត្តភក្តិជិតស្និទ្ធរបស់លោកអៀងសេរីលោកប៉ុលពតអី លោកគីស្ពនខ្ញុំដែរបាទគាត់ខ្ញុំក្មេងនិយាយប៉ុណ្្នឹងបាទហើយតែខ្ញុំចាប់អារម្មណ៍ហ្នឹងគឺការបញ្ចូលរូបគាត់ពឹងកំសៀនឹងទៅក្នុងអង្គការសេអាគឺការពិធីចូលនឹងដោយគេពិធីបញ្ចូលនៅក្នុងបកកុំនេះកម្ពុជាសុទ្ធសាធបាទ
គឺថានៅមុខទួងប៉ាប៉ុន្តែនៅពេលនោះគឺថានៅមុខទួងសហរដ្ឋអាមេរិកបាទហើយសិនចាមប្រធាននេះដូចគ្នាដូចខ្ញុំមានខ្ញុំសន្និដ្ឋានថានេះជាការសរសេរក្រោមការបង្ខំទេมันមាននរណាចូលស៊ីអានដោយចូលបកកុម្មុយនីសកម្ពុជាទេវាដូចថាវាលើបើមិនទេតែវាលើគោកលើគោកពេកណាបាទEst-ce que M. Yengsari vous aurait également lu d'autres aveux, dont par exemple celui de ceux de M. Khoi-Thun? ប្រពន្ធនៃកម្មាភិបាលម្នាក់មានជនជាតិបរទេសហើយធ្វើការនៅវិទ្យាស្ថានប៉ាសទ័រនៅភ្នំពេញហើយខ្ញុំគិតមើលទៅគឺអ្នកដែលឯកសារនឹងគឺថានិយាយដល់គឺជាលោកស្រីគៀតឈុនប្រុសលោកស្រីគៀតឈុនគាត់ធ្វើការគាត់ជាដើមកំណើតគាត់ជាវៀតណាមហើយគាត់ធ្វើការនៅវិទ្យាស្ថានប៉ាសទ័រណាអានឹងដែលខ្ញុំចាំដោយសារអញ្ចឹងទេបាទចំពោះចំណោយសារភាពកុយធួនគាត់មិនបានអានទេក៏ប៉ុន្តែនៅថ្ងៃទីព្រឹកថ្ងៃទី7ខែមករាឆ្នាំ1979មុនដែលកងទ័ពវៀតណាមនិងកម្លាំងរបស់រណសិរ្សសង្គ្រោះជាតិកម្ពុជាចូលមកដល់ទីក្រុងភ្នំពេញហ្នឹងមុននឹងគាត់ចាក់ចេញពីភ្នំពេញនៅបងមួយហ្នឹងគឺថាលោកស៊ូហុងកាលនោះជាអគ្គលេខាធិការក្រសួងការបរទេសបានឲ្យចម្លើយសារភាពណែរបស់កុយធួនឲ្យខ្ញុំទុកព្រោះពេលហ្នឹងខ្ញុំក៏ចាក់ចេញពីក្រសួងការបរទេសជាមួយនឹងសហការីរបស់ខ្ញុំ10នាក់ទៀតមកក្រសួងឃោសនាការហើយគាត់ឲ្យខ្ញុំទុកចម្លើយសារភាពរបស់កុយធួនខ្ញុំមិនបានដឹងថាជាចម្លើយជាច្បាប់ដើមឬក៏ជាច្បាប់ចម្លងទេហើយចម្លើយសារភាពនេះខ្ញុំបានមើលត្រួសត្រាសមុននឹងខ្ញុំកំទេចចោលនៅរសៀលថ្ងៃទី7មករាឆ្នាំ1979នៅក្រសួងឃោសនាការពេលនោះគឺថាកងទ័ពវៀតណាមនិងកងទ័ពរណសិរ្សសង្គ្រោះជាតិកម្ពុជាចូលមកដល់ភ្នំពេញហើយបាទមុនយប់នោះខ្ញុំរត់គេចពីទីក្រុងភ្នំពេញខ្ញុំបានកំទេចឯកសារនឹងចោលបាទMerci. Je voudrais maintenant vous montrer, en tout cas lire un passage d'une autre de vos auditions, c'est la dernière audition, qui porte la référence E3/377 ou D168. Et il s'agit en réalité de la première réponse que vous fournissez dans cette audition à une question des juges d'instruction. Donc c'est assez facile à trouver, c'est normalement à la page 2 en khmer ainsi que dans les autres langues. Monsieur le Président, est-ce que j'ai l'autorisation d'afficher ce document à l'écran et de fournir une copie papier à Monsieur le Président? M. le Président, est-ce que j'ai l'autorisation d'afficher ជាក្តារពីតំណាងថាប្រញ្ញាយកជូនសាក់សិវិនិតDonc c'est à la page 2 à la première réponse. Vous avez dit donc dans ce procès verbal
En réponse à la première question, que la situation était tendue au ministère des Affaires étrangères en 1978. Et vous avez poursuivi en disant « Nous avions commencé à entendre parler des disparitions de Khoitun, Hunim, Kochpern. Il y avait aussi des disparus à l'office du ministère, par exemple, Madame Tsevasi Ne Chim Samat, responsable du magasin diplomatique, le commerce à la disposition des diplomates. Tout le monde était inquiet. Je me souviens que Sosé, qui provenait de la zone Est, était terrifié. Vous avez déjà parlé, monsieur le témoin, de monsieur Tochpun, le frère aîné de Tochkamdun. Quel rôle jouait, enfin, le rôle, vous l'avez cité dans l'extrait que je viens de lire, mais Madame Tsevasi Chum Samat alias Run, si je me souviens bien. Est-ce qu'elle était membre du comité du parti AB1? Chum Samat, ជាច្បាស់ជាគាត់ជាបក្ខជននោះព្រោះគាត់ជាភារកិច្ចរបស់ណាលោកស៊ីវ៉ាន់ស៊ីលោកស៊ីវ៉ាន់ស៊ីនោះគឺជាប្រធានមន្ទីរបស់ប៉ាក់ប៉ុន្តែគាត់ជាប់ខ្លួនគាត់នៅខាងផ្នែកមន្ទីររបស់ក្រសួងការបរទេសឬយ៉ាងណាខ្ញុំមិនបានដឹងទេបាទប៉ុន្តែគាត់មិនមែនបក្ខជននៅក្នុងផ្នែកការងារផ្នែក Est-ce qu'à votre connaissance à l'époque, Yang Sari est intervenu en sa faveur comme il l'a fait pour Kit Chun et Chun Prasit? ចំពោះគាត់ដូចតែគាត់ដូចតែអៀងស្រីបានអន្តរាគមន៍ចំពោះគៀតឈុននឹងជួនប្រសិទ្ធដែរឬទេខ្ញុំថ្ងៃនេះក៏ដូចពីម្សិលខ្ញុំនិយាយពីបាត់ខ្លួនហើយមានវិជុគខ្លះនិយាយថាខ្ញុំនឹងថាណែគេចាប់ខ្លួនបាត់ខ្លួនចាប់ខ្លួនវាខុសគ្នាដូច្នោះបាត់ខ្លួន มันมันแม่นมันอดจอบแตะตรงเรื่องนะพวกខ្ញុំមិនដឹងគេថាអត់ចោលតាក់តងថាគាត់ទៅណាមកណាគាត់ខ្ញុំគាត់ថាបាត់ខ្លួនមិនគេថាចាប់ខ្លួនណាហើយខ្ញុំថាបាត់ខ្លួនដូចពីមិនសិលកម្មបានមួយខ្ញុំខ្ញុំបាត់ខ្លួនវិជុណានេះនេះសំឡេងសហរដ្ឋឬឬណាអាស៊ីសេរីថាខ្ញុំថាលោកអ៊ីងសេរីមិនបានខត មនុស្សដែលគេយកទៅទេដូចអ្នកដែលសាក់សៃមុនមុនទៀតបានឆ្លើយដែរខ្ញុំថាបាត់ខ្លួនខ្ញុំមិនមែនថាចាប់ខ្លួនទេព្រោះខ្ញុំមិនដឹងថាគេចាប់ឬមិនបាត់ខ្លួនទៅមិនដឹងគេចាប់ខ្លួនឬក៏គាត់គេផ្លាស់តំណែងរបស់អ្នកនោះទេបាទព្រោះបាត់ពីក្រសួងកម្មវិធីអ្នកខ្លះវាទៅនៅក្រសួងឧស្សាហកម្មនៅក្រសួងអីផ្សេងទៀតក៏មានដែរបាទ Monsieur le Président, je voudrais simplement mentionner au fin de la transcription. Quant à Mme Tsevasi Chim Samat, alias Run, que son nom figure sur une liste de prisonniers de S21 qui porte la référence IS16.47 et qui est intitulée Bureau et ministère du 12 février au 12 mars 1977, et elle est décrite dans ce document comme membre du comité des affaires étrangères entré le 17 février 1977 à S21.
Monsieur le témoin, si on prend le même procès verbal d'audition, D-168, à la page suivante, je crois que c'est la page 3, en français également la page 3, et en anglais, je n'ai pas le numéro de la page, mais c'est 00-32-72-44. Et je voudrais, Monsieur le Président, lire un extrait de cette page et l'afficher à l'écran avec votre permission. Voilà, vous avez dit, il était exigé des militants une franchise absolue à l'égard du parti. Les ennemis infiltrés à l'intérieur se répartissaient en plusieurs catégories. Il y avait les agents de la CIA, du KGB, les agents vietnamiens et les agents du SDECE, c'est-à-dire Service de documentation extérieure et de contre-espionnage français. Et dans cette audition, vous avez donné un certain nombre d'exemples de personnes membres de ces différentes agences. Alors, pourriez-vous faire de même et nous aider à nous dire quels étaient les exemples, par exemple, d'agents du SDECE, donc le contre-espionnage français. Tam này, khiêm đáp bán cứ là tạm kiểm đăng mà tạm kiểm đăng kia cả chọn bạc căn ấy cứ là không tạm chậm lại xa phiếp cứ miền đập pin ấy cứ là miền lục chặt sén đài có thể thấy tạ bạc thiên có tất cả lại bỏ xem lại bề phẩm mục rồi rồi làm xe nút hai không là xế có chia rần trái từ thua mình tốt bê cả cam pì xe ในเรียกรัฐไทยบารูรุมเกียรติกรรมเทียหนึ่งโลกวันปีนี้ที่อาตัยตะที่ปรึกษาวปทออมตีออมสถานทูตกรรมเทียในประจำประเทศมารังหายเกี่ยอนุรันตรัยกระทรวงการบอร์ตในรัฐเรียกรัฐไทยบารูรุมเกียรติกรรมเทียเข้มดังเมื่อช่วงปีเนี่ยปีเนี่ยนั่งเทมาEst-ce que ces deux personnes ont travaillé à B1 après le 17 avril 1975 ? Et qui vous a dit que Cho Seng et Van Pini étaient des agents secrets français ? Khyom mon ban cham nea na prab te ba aich na tam riyek ka ke tha chamlai sathaphiep na muay ba aoy chamlai sathaphiep bon na khyom mon ban cham te baMerci. Est-ce que vous connaissiez Monsieur Lin Sirivut? Et je m'excuse encore pour la prononciation. Bah, Lin Sirivut, que tu es pour une chiron moi qui nom. Quand tu es car mon nom chou mon sokma, quand tu es car ne s'han tout Cambodge et Thaï ne pas cham ne te chen ma. Quand tu es.โอนไทยประปวนมุนหรือว่าจะโลกจะเว้งดวงสมอลมันดวงสมอลโลกจะเว้งกงสมอลว่ะอ
Est-ce qu'il a également été accusé d'avoir été un espion français sous le régime du Cambodge démocratique? ខ្ញុំមានក្រោយមកខ្ញុំបានចម្លើយសារភាពរបស់គាត់ដែរមែនទែនតាមខ្ញុំចាំខ្ញុំចាំមិនច្បាស់ទេបើមានការខ្វះខាតសូមអនសាវនាជាស្រ័យប៉ុន្តែតាមខ្ញុំចាំគាត់មានខ្សែរយៈគាត់គឺថាជាមួយនឹងមន្ត្រីនៃសាធារណរដ្ឋខ្មែររបស់លោកសេនាប្រមុខលន់នល់វិញទេបាទ Merci. Au fin de la transcription, nous avons la confession des aveux de Lien Sirivut au dossier qui porte la référence IS-5.46. Concernant Van Pini, il y a beaucoup de documents au dossier venant de S21, dont des listes de prisonniers où il figure, et notamment E3-1666. Est-ce que vous pourriez nous donner rapidement des exemples d'agents du KGB qui ont été cités quand vous étiez au ministère des Affaires étrangères? ខ្ញុំមិនបានដឹងទាំងអស់ទេប៉ុន្តែខ្ញុំគ្រាន់តែដឹងថាប្រធាននៃនិស្សិតខ្មែរយើងបានទៅរៀននៅសហភាពសូវៀតពេលនោះគឺហាក់សៀងឡៃនេះ Est-ce que Kaobori et Krinlin, qui apparemment avaient également étudié à Moscou, je crois que c'est vous qui nous en avez parlé hier, ont été également accusés d'être des agents du KGB? ខ្ញុំដឹងមិនច្បាស់ទេប៉ុន្តែតាមស្មានទៅគេចោទគាត់អញ្ចឹងបានគេចាប់គាត់បាទព្រោះតាមមើលទៅឲ្យតែនារាធ្លាប់រៀននៅសហភាពសូវៀតជាភ្នាក់ងារការសេបេទាំងអស់ដោយរាប់ទាំងខ្ញុំផងពេលដែលខ្ញុំនៅពេលកាំងគេថាខ្ញុំភ្នាក់ងារការសេបេដល់ខ្ញុំត្រឡប់មកស្រុកខ្មែរគេចោទខ្ញុំថាខ្ញុំភ្នាក់ងារស៊ីអាដូច្នោះវាជារឿងសិតជារឿងប្រឌិតបាទ Merci. Au fin de la transcription, nous avons la confession, plutôt les aveux à S21 de Hak Seng-Lini, donc la référence IS-5.25 et D-108-31.20. Et nous avons aussi les aveux de Krinlin alias Sam, qui porte la référence IS-5.40. Monsieur le témoin, vous serait-il possible de donner enfin des exemples d'agents de la CIA? Oui, je me propose peut-être de lire un extrait du procès-verbal que je vous ai remis, monsieur le témoin. Et en français, c'est aux pages 3 et 4. En khmer, c'est la page 0032-72-34. Et en anglais, 0032-72-44. Et avec votre accord, monsieur le président, est-ce qu'on pourrait projeter également cette page à l'écran? Oh, je m'en ai rien.
Donc la question portait sur les personnes qui avaient été accusées d'être des agents de la CIA. Vous avez répondu, je cite, on peut citer Khoi Thun, Hu Nim, In Sopip, tous les intellectuels, les membres de l'Association générale des étudiants Khmer, tous les dirigeants régionaux de la zone nord-ouest, Khe Kim Hout, Khe Pen, Van Pini, etc. On voit que c'est effectivement très vaste, monsieur le témoin, mais pourriez-vous nous dire qui était Khe Kim Hout et quelles étaient ses fonctions? Khe Kim Hout, nâng chmua patiwot kot sot kot chea pathean damwon muay khem mon cham chbas doich damwon buon damwon buon rue damwon 7 ai ba nei phumphiep pi yob kot trou ban taing tang aoy teu thveu chea aik arot tut kampuchea pratai neu pracham prateh yugoslavie neu chnam 1978. Et a-t-il rejoint son poste d'affectation en 1978? Quand mon ban tới té pro khim đâng rưng ni đối sa thngai đai tới quot trâu tới nưng mà thngai mun nưng ai ca rot tút na Yugoslavia pracham Kampuchea phiep thai nưng lok na Mikael Lompa nưng som chuop samdaing ka kua som chmuoh lok na cái cầm huốt nưng à trong pê nú bơ khiêm chăm bán cứ lục in sơ rí bán práp tới ประธาน ផ្នែក ពិធីការ គឺ លោក នីកន ថា សូម ទៅ ប្រាប់ ណែ ឯក អរដ្ឋ ទូត យូស្លាវី វិញ ទៅ ថា លោក កែ កំហួន មិន បាន មិន អាច ទទួល គាត់ បាន ទេ ព្រោះ គាត់ ឈឺ បាទEt vous savez où il est allé au lieu d'aller en Yougoslavie, monsieur le témoin? Quand tu n'as pas été en Yougoslavie, tu n'as pas été en Yougoslavie. Au fin de la transcription, monsieur le président, nous avons les aveux AS21 de Khe Kim Hout, alias Hout. Au dossier, c'est le numéro qui porte le numéro IS5.35. Qui était M. Khe Pen et quelles étaient ses fonctions au ministère? Khe Pen, c'est quand je suis venu à la maison, je suis venu à la maison, je suis venu à la maison.ខាងផ្នែកកម្ពុជាប្រជាធិបតេយ្យនៃគណៈតកតងរវាងកម្ពុជាហើយនិងថៃហើយគាត់ស្នាក់នៅប៉ោយប៉ែតបាទពេលនោះបងគាត់នៅអាប៉ោយប៉ែតតែស្គីលឌីពេនដេហៀរ៉ាឈីកម៉ង់ឌីមីនីស្ទ័រដេសអាហ្វែរអ៊ីតរ៉ាន់ជើបង្គាប់របស់ក្រសួងការបរទេសមែនទេបាទខ្ញុំបានជួបគាត់គាត់មកណែធ្វើការនៅក្រសួងការបរទេសម្ដងពីរដងដែរបាទអេគែលេតេលអាលីអាសដេម៉ូស៊ីខេកពេនចាគាត់លោកអាលីអាសរេវ៉ូលូសិនណែរពេននឹងមានឈ្មោះហៅឈ្មោះហៅក្រៅឬក៏ឈ្មោះបដិវត្តន៍អ្វីដែរឈ្មោះបដិវត្តន៍របស់គាត់គឺខ្ញុំភ្លេចហ្នឹងមែនតើខ្ញុំចាំតែបានអត់ទុះណែខ្ញុំភ្លេចអាចបន្តិចទៀតណែខ្ញុំនឹកឃើញព្រោះខ្ញុំមិនបានចាំប
Est-ce que c'était sous, monsieur le témoin? Si vous en souvenez, hein, si ce n'était pas ça, vous le dites. Monsieur le Président, figure au dossier également les aveux de Kaik Pin alias Su, qui porte la référence assez compliquée D43-4 en chiffre romain, tiret, annexe, espace, 29. J'en ai presque terminé, monsieur le témoin. Je voudrais vous parler de monsieur Zweibori. Vous avez dit qu'il était en quelque sorte stagiaire, qu'il n'avait pas eu un emploi très bien déterminé au sein du ministère des Affaires étrangères. Est-ce que Zweibori, comme d'autres personnes, sont venus travailler temporairement au ministère des Affaires étrangères? Kể ôi mà rộng chấm là bây bị nứt mơ ta còn đang trời bị trôi từ ôi căn cắp đầm này chìa quay cho bác lọc mà bọn ta còn nặng nơi cứ xuống cao bỏ tế tại mười dạ bê lên mà. Est-ce que vous savez ce qui lui est arrivé par la suite? Au fin de la transcription, il y a la mention du nom de M. Zweibori dans une liste de prisonniers de S21. Qui porte la référence IS-16.139. Il y a également ses aveux, référence IS-5.101. Et dans ces documents D21, il est mentionné qu'il était adjoint à la section d'information et de propagande au ministère. Dernier volet de mes questions, est-ce que certains cadres de base, à l'image de Kay Kim Hoot, sont venus au ministère pour, ou en tout cas, selon ce qu'on leur avait dit, pour devenir diplomates durant le Cambodge démocratique. ដើម្បីពេលនោះដើម្បីទៅធ្វើការងារទូតគឺខាងផ្នែកយើងខ្ញុំជាបញ្ញាជនមិនមានសង្ឃឹមថានឹងបានធ្វើការងារទូតទេព្រោះយើងមានគឺថាវណ្ណៈដើមនឹងវាមិនល្អហើយជាពិសេសគឺថាគោលជំហរទស្សនៈឯងក៏មិនទាន់បានរឹងមាំនឹងត្រឹមត្រូវដែរដូច្នោះມັນមានណាអាចទៅធ្វើការងារតំណាងទូតទេខ្ញុំលើកជាឧទាហរណ៍មួយគឺកន្លែងតំណាងកម្ពុជាប្រជាធិបតេយ្យអមអង្គការសហប្រជាជាតិនៅទីក្រុងញូវយ៉កសហរដ្ឋអាមេរិកគឺកម្មាភិបាលជាបញ្ញ
មិនខ្វះទេដូចជាលោកច័ន្ទចរ័នជាដើមលោកជួនប្រសិទ្ធអីអញ្ចឹងក៏ប៉ុន្តែការតែងតាំងដើម្បីឲ្យធ្វើជាតំណាងនេះគឺអ្នកទាំងពីរនេះមិនបំពេញលក្ខណៈសម្បត្តិតាមដូចថាតាមគោលការណ៍និងតាមសេចក្តីតម្រូវរបស់ផ្នែកដឹកនាំកម្ពុជាប្រជាធិបតេយ្យទេតំណាងកម្ពុជាប្រជាធិបតេយ្យនៅអង្គការសហជាតិតែងតាំងឡើងក្រោយឆ្នាំ1979ទៅហើយដល់ពេលថាទឹកវាដល់ច្រមុះហើយបានសម្រេចតែងតាំងគឺថាលោកជួនប្រសិទ្ធឲ្យទៅធ្វើជាតំណាងណាខ្ញុំចង់ឧទាហរណ៍ដូច្នោះកម្មាភិបាលមូលដ្ឋានមួយចំនួនដែលEst-ce qu'on peut, monsieur le témoin, revenir à la période du Cambodge démocratique jusque... Est-ce qu'on peut revenir à la période avril 75 jusqu'à janvier 79, peut-être, je veux dire, parmi... Alors, sans vouloir vous couper, mais parmi tous ces cadres de base qui sont revenus, qui ont transité par le ministère des Affaires étrangères pour devenir diplomate, est-ce que certains, comme Kay Kamhout, ont disparu avant de prendre leur poste, avant de prendre leur fonction ? មុខដំណាយមែនទេលោកព្រះអញ្ញាខ្ញុំកំពុងណានិយាយប្រាប់លោកពីរឿងនេះហើយដល់លោកមកកាត់ខ្ញុំទៅវាបដាច់សង្វាក់ខ្សែខ្ញុំបាត់ខ្ញុំចង់និយាយថាផ្នែកកម្មាភិបាលមូលដ្ឋានដែលមកក្រសួងការបរទេសនេះគឺវាបំពេញលក្ខណៈសម្បត្តិតម្រូវតាមតាមណែគោលការណ៍របស់កម្ពុជាទៅតែដើម្បីឲ្យត្រូវតែងតាំងជាតំណាងកម្មាភិបាលនៅបរទេសដូច្នោះអ្នកមកអ្នកនេះបញ្ជូនមកក្រសួងការបរទេសគឺមិនមែនដូចខ្ញុំបាននិយាយប្រាប់ហើយគឺអ្នកនេះមិនមែនក្រសួងការបរទេសហើយជាក់ស្ដែងទៅមិនមែនលោកអ៊ីងសេរីជាអ្នកទទួលខុសត្រូវផ្ទាល់ទេអ្នកអ៊ីងសេរីគាត់ដូចថាជាអ្នកប្រើចុះគឺថាចេះក៏ប៉ុន្តែស្គីសម្រេចគឺថាប៉ុលពតគាត់សម្រេចទាំងអស់ណានាត្រូវមកណានាត្រូវទៅគឺថាគាត់សម្រេចទាំងអស់ដូច្នោះនេះមករងចាំហើយមកគឺថាប្រាប់ដែរគេប្រាប់ដែរដោយអមថារឿងពិធីការធ្វើម៉េចទៅតំណាងឲ្យប្រទេសមួយមួយនឹងមានស្អីដែលចាំបាច់ត្រូវចេះគឺថាសំខាន់ពិធីការធ្វើសាតាំងធ្វើអីហ្នឹងគឺថាដូច្នោះក្នុងហ្នឹងក៏មានលោកដែរមួយចំនួនដែលលោកព្រះអញ្ញាបានណានិយាយដែរបាទEst-ce que vous pourriez nous donner certains noms, comme vous l'avez déjà fait, si je ne me trompe pas, devant les juges d'instruction, de cadres de base qui ont transité par le ministère et qui par la suite ont disparu ou ont été, selon vos propres mots, à propos de Mick Touch, vous avez dit Mick Touch sera plus tard ambassadeur au Laos avant d'être liquidé en 1978 à Tulsa. Ça vient de votre brouillon de manuscrit IS-3.9.Les références en français 000 79016 en khmer 00 58 36 22 et en anglais 00 81 30 92. Vous avez donné certains noms devant les juges d'instruction. Est-ce que vous vous souvenez des noms que vous aviez donnés, monsieur le témoin? Est-ce que vous vous souvenez des noms que vous aviez donnés, monsieurខ្ញុំឈ្មោះទាំងអស់នេះគឺថាมันមានខ្ញុំចាំណោះទេប៉ុន្តែដូចលោកមាកទូចមិនតែថាខ្ញុំសរសេរថាគាត់ខ្ញុំដឹងថាគាត់ទៅណែទួលស្លែងមកខ្ញុំមិនដឹងពេលខ្ញុំស្គាល់ទួលស្លែងផងមិនដឹងស្អីផងមិនដែរទាំងលឺឈ្មោះការពិតខ្ញុំមិនដែរលឺឈ្មោះស21ឬទួលស្លែងនេះពេលនោះបាទតែបឹងតបៃហ្នឹងក៏ខ្ញុំអត់មានណាប្រាប់ខ្ញុំមានតែលោកចៅសេងវណ្ណពិនីទេខ្ញុំសួរថាគាត់
ខ្ញុំសួរចៅសេងថាបងឯងនៅណាឥឡូវគាត់ថាណែគាត់នៅបឹងតបែកហើយតែប៉ុណ្្នឹងហើយចំពោះទួលស្លែងខ្ញុំអត់បានលឺគាត់ដល់បឹងដូច្នោះមិនខ្ញុំអាចថាមាកទួយហ្នឹងគាត់ទៅទួលស្លែងដូច្នោះកន្លែងនេះខ្ញុំអត់បានដឹងទេហើយខ្ញុំក៏អត់បានសរសេរដែរហើយអ្នកនៃការទូតហ្នឹងគឺថាមានលោកមាកទូចគាត់ធ្វើឯកអរដ្ឋទូតនៅលាវលោកណែឈៀនគាត់ធ្វើឯកអរដ្ឋទូតនៅសាធារណរដ្ឋណែប្រជាធិបតេយ្យវៀតណាមនៅវៀតណាមពីនោះក៏ហៅវៀតណាមខាងជើងលោកកែកំហួតហ្នឹងគាត់មកពីភូមិភាគភូមិភាគនៅពីយប់ហើយមានកម្មាភិបាលមួយចំនួនទៀតដែលខ្ញុំបានមិនចាំឈ្មោះទេហើយអ្នកនេះគឺថាគេនៅដោយឡែកគេអត់នៅលីនំជាមួយអ្នកដតីទេបាទអោមានលោកណែទៀងឈ្មោះទៀងហើយឈ្មោះណែណាតមួយណាតហ្នឹងក៏ចូលមកក្រសួងកម្មការទេបានមករយៈដែរMerci.J'en ai presque terminé. Je voudrais simplement, pour les fins de la transcription, mentionner les aveux de Mick Tooch alias Kim, figure au dossier sous la cote E3-1547, ainsi que IS-5.59. Concernant Nat, il s'agit de des aveux de Inlon alias Nat, référence D366-7.1.77.Et concernant Tin, ce sont les aveux de Sunti alias Tin qui portent la référence IS5.100. Toute dernière question, monsieur le témoin, avant de céder le relais au parti civil. Est-ce que Yeng Sari vous a dit pourquoi il avait accepté que les cadres de base passe par le ministère des Affaires étrangères en attendant qu'ils soient statués sur leur sort. Vous avez dit que c'était une décision de Pol Pot, mais pourquoi Yeng Sari a-t-il accepté que ces gens soient affectés temporairement au ministère des Affaires étrangères ? Thank you, Mr. President. Good morning, everyone. I tried to keep my objections limited, even though there have been some major leading. In this particular instance, there is a fact that is assumed that it's not an evidence. The gentleman never said anything about Inksri agreeing, nor has he said that Mr. Inksri had a choice. And I think the way the question is posed is quite suggestive. The gentleman has been doing that all day yesterday, all day this morning.I'm allowing it because we're before professional judges, but there's got to be a limit to this sort of technique. Je vais repartir de plus loin, Monsieur le Président, et demander au témoin comment il sait qu'il s'agissait d'une décision de Pol Pot d'affecter temporairement des cadres de base au ministère des Affaires étrangères en attendant de statuer sur leur sort. កម្មាភិបាលដែលបំពេញលក្ខណៈសម្បត្តិដើម្បីធ្វើជាតំណាងកម្ពុជាប្រជាធិបតេយ្យនៅបរទេសគឺមិនមែនជាបញ្ញាជនមកពីប្រទេសបារាំងនោះទេទោះបីជាអ្នកនោះមានសមត្ថភាពហើយមានគោលជំហរយ៉ាងណាក៏មិនបានទទួលការទុកចិត្តពីផ្នែកដឹកនាំកម្ពុជាប្រជាធិបតេយ្យឲ្យទៅធ្វើជាតំណាងកម្ពុជាប្រជាធិបតេយ្យនៅបរទេសដែរដូច្នោះមានតែកម្មាភិបាលមូលដ្ឋាន
ដែលជាប្រធានតំបន់ប្រធានតំបន់គឺមែនទែនតំបន់វាធំជាងខេត្តសម្ងៃហ្នឹងតំបន់បាទប្រធានតំបន់ឬយ៉ាងហោចណាស់ក៏ប្រធានស្រុកដែលបំពេញលក្ខណៈសម្បត្តិតាមគោលការណ៍តាមរបស់ថ្នាក់ដឹកនាំកម្ពុជាប្រជាធិបតេយ្យដើម្បីធ្វើជាតំណាងកម្ពុជាប្រជាធិបតេយ្យកម្ពុជាប្រជាធិបតេយ្យទៅបរទេសបាទដូច្នោះអ្នកនេះត្រូវធ្វើជាតំណាងនៅបរទេសដូច្នោះការនៃគាត់មកស្នាក់នៅក្រសួងការបរទេសនោះមានអីជាផ្លៃទេមកអានឹងវាជាកិច្ចការងារធម្មតាណាអាឡាត្រង់ថាគាត់រួចទៅគាត់មិនបានទៅធ្វើរួចទៅគេយកគាត់ទៅណាខ្ញុំបានជំរាបហើយគឺមិនមែនពួកកម្មាភិបាលនេះមិនមែនជាកម្មាភិបាលដែលធ្លាប់ជាសមាជិកអតីតសមាជិកវងម៉ាក់លីនីននៅភ្នំពេញទេជាកម្មាភិបាលមូលដ្ឋានហើយដែលតាមខ្ញុំដឹងអានេះការយល់ដឹងឲ្យជ្រៅជាងហ្នឹងហើយសូមលោកប្រេញ្ញាឲ្យយល់ដែរព្រោះរឿងនេះមានតែនៅកម្ពុជាទេបាននេះគឺកម្មាភិបាលទាំងនោះទុកតែគាត់មកនៅក្នុងក្រសួងការបរទេសទៅដែរក៏គាត់មិនដែលទទួលការដឹកនាំរបស់លោកអៀងសេរីទេខ្ញុំឮច្បាស់គឺថាព្រោះអីព្រោះលោកអៀងសេរីគាត់មិនមែនធ្លាប់ទៅធ្វើតបធ្វើអីលួតដំច្បាំងឯនៅក្រសួងនៅមូលដ្ឋានទេគាត់ក៏គាត់ណាគាត់គាត់ចាស់ជាងយើងខ្ញុំទៀតគាត់ដូចជាយើងខ្ញុំអញ្ចឹងអានឹងការពិតជាស្ដែងដូចតែគ្នាខ្ញុំធ្លាប់បាននិយាយគឺថាលោកខៀវសំផនគាត់ដូចជាខ្ញុំអញ្ចឹងគាត់ណាគាត់ចាស់គាត់នឹងណោជាងខ្ញុំគេយកទៅដាក់គាត់ទៅប្រមុខរដ្ឋទៅប៉ុន្តែមែនទេដូចតែគ្នាណាឲ្យយល់ថារបៀបរបបកុំនេះគេដឹកនាំយ៉ាងម៉េចដូចបញ្ញាជនហើយខ្ញុំសូមជំរាបបំភ្លឺទៀតអង្គប្រជុំអាហ្នឹងគឺថាជាហើយសូមលោកប្រញ្ញាស្ដាប់ហើយឲ្យយល់បញ្ហានេះពេលដែលចៅក្រមស៊ើបអង្កេតមកសួរខ្ញុំមានឯកសារមួយចេញពីក្រសួងការបរទេសខ្ញុំអត់បានដឹងសោះគេនិយាយប៉ុន្តែឯកសារហ្នឹងមិនជាឯកសារដើមឯកសារគេវាយជាណែជាអង់គ្លេសលេខគេនិយាយថាគេប្រជុំគ្នាគេនិយាយថាត្រូវពួកមូលដ្ឋានហ្នឹងដែលនៅក្នុងប្រទេសហ្នឹងត្រូវខំយ៉ាងម៉េចធ្វើយ៉ាងម៉េចមកជំនួសពួកយើងខ្ញុំនឹងឲ្យបានមានន័យថាបើតាគេជំនួសបានហើយគេធ្វើដូចតាគេជំនួសគេធ្វើជំនួសដូចតាពួកណែអ្នកបច្ចេកទេសពួកវិស្វករខ្លះដែលគេប្រើប្រាស់នៅក្នុងរោងចក្រមួយចំនួនដល់តែជំនួសបានហើយសុំលាហើយបាទសំលីមានន័យថាយើងពួកយើងខ្ញុំនឹងគេកំទេចចោលហើយខ្ញុំឃើញឯកសារហ្នឹងខ្ញុំថាអូស្អីចេះអាហ្នឹងខ្ញុំមិនដូចមិនជឿរឿងនេះមិនមែនជាគឺថាវាដល់ប៉ុណ្ណឹងហើយខ្ញុំថាសុំអញ្ជើញខ្ញុំឲ្យ20ឆ្នាំទៅអប់រំសិនអញ្ជើញ20ឆ្នាំជំនួសពួកយើងខ្ញុំបានបាទអរគុណសូមអញ្ជើញបន្តទៀតលោកតំណាងថាប្រញ្ញាOui, j'en reviens à la dernière question que je posais. Est-ce une supposition de votre part alors que c'est Pol Pot qui a décidé d'affecter temporairement des cadres de base au ministère des Affaires étrangères? Ou, quelles sont vos sources d'informations? Qu'est-ce qui vous permet de dire que c'est Pol Pot, par exemple, seul, ou bien dans le cadre du comité permanent qui a pris cette décision? Le cadre de base.
ខ្ញុំថាខ្ញុំសូមជម្រាបថាពេលនោះណាតែងតាំងអីអត់មានក្រដាស់ទេបើធ្វើដូចអាក្រដាស់ដែលមានហ្នឹងក្រដាស់ទួលស្លែងហ្នឹងមានរឿងរ៉ាវវាមានចេញពីទួលស្លែងហ្នឹងច្រើនវាមានក្រដាស់កត់ហេតុទេប៉ុន្តែតែងតាំងណានាណាណាតែងតាំងក្រដាស់ហើយព្រោះសួរខ្ញុំថាខ្ញុំដឹងពីណាមកមានណាប្រាប់ខ្ញុំអាហ្នឹងអញ្ចឹងបានខ្ញុំថាតាមផ្លូវច្បាប់ត្រូវមានឯកសារអញ្ចឹងប៉ុន្តែបើតាមផ្លូវនៃការយល់របស់ខ្ញុំគឺថាជាការជាក់ស្ដែងវិញអញ្ចឹងគឺក្នុងឋានៈជាលេខាបកគឺប៉ុលពតគាត់មានអំណាចធ្វើអីក៏បានដែរតែគាត់សម្លាញ់គឺគាត់ចង់ប្រាប់ណែគាត់ចង់ប្រាប់អ្នកទទួលខុសត្រូវរំប្រាប់តែគាត់ឥឡូវខ្ញុំយកទិសមកមួយដើម្បីមកព្រឺលោកលោកប្រធានអមថាវិទ្យុវិទ្យុផ្សាយសំឡេងមានប្រធានមានអីហើយប្រធាននឹងមានសមត្ថភាពប្រហែលដូចប្រហែលខ្ញុំគេមានសមត្ថភាពមានអីដូចអមថាឥឡូវខ្ញុំលើកជាទោះឥឡូវគាត់ស្លាប់ហើយដូចថាលោកធុយរិនលោកធុយរិនគាត់ជាបញ្ញារបត្តិខាងអសរphilology គេថាម៉េច philology បាទទស្សនវិជ្ជាខាងអសរសាសគាត់ធ្វើជាប្រធានវិទ្យុកងតបអីកម្ពុជាប្រជាថៃក៏ប៉ុន្តែពេលខ្លះគឺថាប៉ុលពតគាត់មានអត្ថបទគាត់យកទៅឲ្យអ្នកក្រុមមកគ្រប់នឹងធ្វើទេដល់ផ្សាយចេញទៅទុយរិនហ្នឹងក៏អត់ដឹងដែរគាត់អាចបានដឹងសួរគាត់ថាមកពីណាគឺថាអានេះក៏ថាមកពីអ៊ំគាត់ឲ្យផ្សាយតលនេះរបៀបគឺអញ្ចឹងដូច្នោះគ្មានក្រដាស់គ្មានស្នាមឲ្យគ្មានគ្រប់ទេដូច្នោះបើសិនជាលោកអ៊ីនសេរីគាត់ខ្ញុំដឹងថាលោកអ៊ីនសេរីគាត់មិនមែនត្រួតពួកនឹងទេព្រោះគាត់ក្រសួងការបរទេសពួកនេះជាកម្មាភិបាលមូលដ្ឋានកម្មាភិបាលមូលដ្ឋានសម្រាប់អីស្រេចលើគណៈអចិន្ត្រៃយ៍បកហើយគណៈអចិន្ត្រៃយ៍ហ្នឹងគឺថាមែនទែនខ្ញុំមិនដឹងថាប៉ុលពតគាត់ពិគ្រោះពិភាក្សាអីជាមួយគ្នាទេព្រោះគាត់ខ្ញុំធ្លាប់នៅជាមួយគាត់2ឆ្នាំដែរឃើញទេជុំកាលគាត់សម្រេចតែខ្លួនគាត់ទៅគាត់មានសិទ្ធិសម្រេចតែខ្លួនគាត់ដូច្នោះថាឲ្យខ្ញុំនរណាប្រាប់ខ្ញុំឬខ្ញុំដឹងពីណាខ្ញុំដឹងដោយជាក់ស្ដែងខ្ញុំហ៊ានថាអញ្ចឹងមកហើយមិនខុសទេខ្ញុំតែថាក៏ប៉ុន្តែតាមផ្លូវច្បាប់តាមខ្ញុំមើលទៅអ្វីដែលខ្ញុំថានឹងអត់បានការទេប៉ុន្តែការជាក់ស្ដែងវាអញ្ចឹងបាទសូមអរគុណបាទMerci beaucoup, monsieur le témoin, pour votre témoignage. J'en ai terminé, monsieur le président, et je tiens à présenter mes excuses à mes confrères de partie civile, parce que j'ai débordé sur leur temps. Merci beaucoup. Voilà, Nico. Dans le pays, nous sommes le monde dans le monde. Je vais vous parler de la première fois. Je vais vous parler de la première fois dans le monde.11ខ្វះ25នាទីសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសមនការមន្ត្រីរដ្ឋបាលតុលាការសម្រាប់មូលផ្ដល់កន្លែងសម្រាប់ដល់សាក់សីនិងវេទវិប្រឹក្សាបាគាត់នៅបន្ទប់រងចាំនៃមគ្គសាក់សីនិងឲ្យអញ្ជើញគាត់មកកាន់កន្លែងផ្ដល់តិកម្មនេះវិញនៅវេលាម៉ោងបានកំណត់អំឡុងនេះគឺម៉ោង11ខ្វះ25នាទីសម្រាប់ចុះសូមអញ្ជើញក្រោកចូល